បាទសូមជម្រាបសួរទៅដល់អ៊ំពុំមិញពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពពីចម្ងាយបាទសម្រាប់ថ្ងៃនេះដែរក្រុមហ៊ុន G ធម្មជាតិ PN បាទនឹងលើកយកប្រធានបទមួយដែលតាក់ទងទៅនឹងដំណាំកស៊ូបាទអញ្ចឹងយើងដឹងហើយថាដំណាំកស៊ូគឺជាដំណាំមួយដែលប្រជាកសិករយើងបាទដាំជាច្រើននៅក្នុងប្រជាធិបតេយ្យកម្ពុជាយើងហើយក៏ជាដំណាំមួយដែលជាការគេហៅថាដំណាំនាំចេញបាទទៅក្រៅប្រទេសបាទតាក់ទងទៅនឹងជ័របាទអញ្ចឹងការដាំកស៊ូបាទយើងឃើញហើយថាជួបបញ្ហាជាច្រើនទៅតាក់ទងទៅនឹងគេហៅថាមេរោគដែលបោកយាយីធ្វើឲ្យកស៊ូរបស់បាទអ៊ំពូមិញហ្នឹងគឺវាអខានដល់ការលូតលាស់ក៏ដោយការចេញជ័រអញ្ចឹងកង្វល់ជាច្រើនតាក់ទងទៅនឹងថាតើវាមូលហេតុអ្វីបានជាកស៊ូរបស់យើងនឹងគឺវាអាក់ក្នុងការចេញជ័រឬក៏ហៅថាកាំងជ័របាទអញ្ចឹងសម្រាប់កស៊ូបាទគឺវាមានបញ្ហាជាច្រើនតាក់ទងទៅនឹងការបញ្ហានៃការកាំងជ័រនេះបាទអញ្ចឹងវាកត្តារួមផ្សំនោះគឺវាមានដូចជាពពួកគេហៅថាកង្វះសារធាតុចិញ្ចឹមបាទដូចជាពពួក NPK ឬក៏មីក្រូសារធាតុផ្សេងផ្សេងហើយយើងដឹងហើយថាវាមានក្រៅតែពី NPKវាមានពពួកដែកពពួកទងដែកឬក៏ពពួកបាទសង្កសីម៉ូលីដេមម៉ង់កាណេសជាច្រើនទៀតដើម្បីជាធាតុផ្សំមួយសម្រាប់រុក្ខជាតិបាទកស៊ូនឹងគឺវាស្រូបយកទៅដើម្បីចិញ្ចឹមក៏ដោយការបង្កទៅដល់ការចេញទឹកជ័របាទបន្ទាប់ពីនឹងទៀតគឺយើងឃើញហើយថាការអខាននៅក្នុងការចេញជ័រមិនមែនថាមកតែពីគេហៅថាការកង្វះសារធាតុចិញ្ចឹមទេគឺពេលខ្លះគឺយើងមានសារធាតុចិញ្ចឹមឬក៏យើងដាក់ជីគ្រប់គ្រាន់ប៉ុន្តែអ្វីដែលសំខាន់នោះគឺវាដីរបស់យើងគឺមានបញ្ហាអញ្ចឹងដីមានបញ្ហាគឺយើងចង់សម្ដៅទៅលើដីដែលយើងមិនបានសម្អាតវាស្អាតបាទសម្បូរទៅដោយស្មៅឬក៏ដីសម្បូរទៅដោយគេហៅថាកាកសំណល់ពុកការពុកផុយរលួយរបស់គល់ឈើសម្បូរទៅដោយសត្វល្អិតឬក៏អាស៊ីតបាសឬក៏ជាតិពុលនៅក្នុងដីនោះវាច្រើនទៅតាមរយៈការប្រើនៃសារធាតុបាទគីមីដូចជាថ្នាំស្មៅជាដើមបាទបន្ទាប់ពីនឹងទៀតគឺយើងឃើញថាដីដែលយើងមិនបានបាទការធ្វើឲ្យវាសមស្របទៅនឹងដំណាំកស៊ូគឺយើងអត់បានសម្អាតយើងអត់បានភ្ជួរវាធ្វើឲ្យដីនឹងវាក្តាំងបាទក្តាំងរឹងឬក៏ដីនឹងវាទៅជាដីខ្សោះជីវជាតិដីវាទៅជាស្អិតបាទដីស្អិតដីក្តាំងហ្នឹងបាទអញ្ចឹងវាធ្វើឲ្យកស៊ូរបស់យើងហ្នឹងក៏វាអាក់នៅក្នុងការលូតលាស់ក៏រួមផ្សំទៅនឹងការធ្វើឲ្យការកាំងជ័រផងដែរបាទបន្ទាប់ពីនឹងទៅទៀតគឺការកាំងជ័រនេះគឺយើងវាអាចមកពីកត្តាផ្សេងទៀតដូចជាគេហៅថាការបើកមុខជាបាទការបើកមុខជាហ្នឹងគឺចង់សម្ដៅទៅលើបាទទំហំនៃដើមហ្នឹងគឺវាអត់សមស្របបាទគឺយើងហៅថាបើកខុសលក្ខណៈបច្ចេកទេសតាំងពីតម្រោគល់យកយើងហ្នឹងគឺកម្ពស់ពីដីរហូតមកដល់បាទនៃគេហៅដើមកស៊ូរបស់យើងហ្នឹងគឺវាអត់បានបាទវាអត់បាននៃបរិមាណនៃការម៉ែត្រហ្នឹងយើងទុកឲ្យបានសមស្របអញ្ចឹងយើងទុកឲ្យបានសមស្របនោះគឺយើងត្រូវទុកវាចាប់ពី1ម៉ែត្រទៅ1ម៉ែត្របាទ1ម៉ែត្រកន្លះដើម្បីយើងបើកមុខជាប៉ុន្តែនៃផ្ទុយទៅវិញកសិករយើងមួយចំនួនគឺគាត់ឃើញតម្រោគល់ដែលវាធំបាទគឺយើងពេលខ្លះបានតែ3ទឹកឬក៏5ទឹកគឺយើងគាត់ចាប់បើកមុខជាតែម្ដងបាទអញ្ចឹងការបើកមុខជាបែបនោះគេហៅថាការបើកមុខជាបែបលក្ខណៈខុសបច្ចេកទេសគឺវាចេញជ័រដូចគ្នាបាទប៉ុន្តែវាចេញមកហើយគឺវាធ្វើឲ្យកស៊ូរបស់យើងនឹងវាអកាលលូតលាស់ឬក៏ធ្វើឲ្យកស៊ូរបស់យើងនឹងវាខូចបាទវាអន់បាទគឺទទួលនៅសារធាតុចិញ្ចឹមវាបានគ្រប់គ្រាន់មួយទៀតគេហៅថាបើក
ហើយទំហំនៃដើមហ្នឹងគឺវាតូចវាអត់សមស្របបាទទំហំនៃសមស្របហ្នឹងគឺយើងនិយាយ50សង់ទីម៉ែត្រប៉ុន្តែកសិករបាទវិជាកសិករយើងមួយចំនួនគឺគាត់បើកមុខអត់បានទំហំនៃដើមហ្នឹងវាបានគ្រប់បាទគ្រប់ទៅតាមគេហៅថាតម្រូវការក៏ដូចតែគ្រប់ទៅតាមអ្វីដែលទៅតាមលក្ខណៈបច្ចេកទេសនៃកស៊ូក្នុងការឲ្យជួយបានពេញលេញនោះទេបាទអញ្ចឹងអានេះគឺគេហៅថាការបើកមុខជាហ្នឹងគឺវាខុសលក្ខណៈបច្ចេកទេសបន្ទាប់មកទៀតគឺការធ្វើឲ្យកៀងជាប់នឹងដែរគឺវាតកតងទៅនឹងអ្នកជំនាញក្នុងការជាបាទមានន័យថាកម្មកោជាកស៊ូតែម្ដងគឺគាត់អត់មានជំនាញច្បាស់លាស់ឬក៏គាត់មិនបានគេហៅថាសិក្សានៅការជាហ្នឹងតែយើងប្រើកម្លាំងឬក៏តម្រូវនៃការត្រូវគេហៅថាកំបិតជាហ្នឹងគឺយើងត្រូវជារបៀបមិនកុំឲ្យវាប៉ះដល់ឆ្អឹងបាទជាទូទៅកាលណាដែលយើងមិនបានមានបច្ចេកទេសឬក៏យើងចេះតែជាវាធ្វើឲ្យកស៊ូរបស់យើងហ្នឹងគឺពេលដែលយើងជាទៅវាប៉ះដល់ឆ្អឹងអញ្ចឹងវាធ្វើឲ្យតបៅបាទពាក្យថាតបៅមួយម៉ាត់គឺវាធ្វើឲ្យកោសិកាវរុកជាតិរបស់យើងចាប់ដើមមានបញ្ហាបាទចាប់ដើមមានបញ្ហាហ្នឹងវាអាចរហូតទៅដល់អលាករហូតដល់ស្អុយឬក៏តំបៅនៅមុខហ្នឹងតែម្ដងឬក៏ខូចនៅមុខហ្នឹងតែម្ដងបាទអញ្ចឹងកាលណាតែខូចកាលណាតែអន់កាលណាតែអលាកកាលណាតែតបៅគឺវាជួបបញ្ហាគឺវាធ្វើឲ្យកស៊ូរបស់យើងហ្នឹងវាអកាលលូតលាស់ក៏បន្ថយនៅក្នុងការចិញ្ចឹមផងដែរបាទបន្ទាប់មកនឹងទៀតបាទយើងដឹងហើយថាកសិករយើងជាច្រើនបាទតាក់ទងទៅនឹងបាក់កស៊ូគេហៅថាវារៀងគេហៅថាតម្លៃវាប្រែប្រួលឬក៏វាធ្លាក់តម្លៃគឺគាត់មិនបានប្រើសារធាតុអញ្ចឹងគឺជីបាទអញ្ចឹងពេលដែលគាត់បានប្រើជីហើយគាត់ប្រើសារធាតុគេហៅថាជំនួសវិញគឺសារធាតុរំញោចអញ្ចឹងកាលណាដែលយើងប្រើសារធាតុរំញោចបាទគេហៅថាលើសកម្រិតវារំញោចពេកបាទរំញោចរហូតទៅដល់ថាយើងអត់បានបំពេញនៅសារធាតុចិញ្ចឹមគឺជីនោះវាធ្វើឲ្យដើមកស៊ូរបស់យើងនឹងបាទវាញូចឬក៏វាចេញអស់បាទគេហៅថាចេញអស់វាធ្វើឲ្យអន់ហើយក៏វាកាំងជាប់ផងដែរអញ្ចឹងបន្ទាប់ពីស្រាវសារធាតុរំញូចហើយបាទពជាកសិករយើងគេយើងហៅថាការបង្កកបាទការបង្កកនៅលើដើមអញ្ចឹងការបង្កកនៅលើដើមនោះបាទជាទូទៅយើងប្រើទៅតាមលក្ខណៈបច្ចេកទេសឬក៏កម្រិតនៃការលាយទឹកគេហៅថាពពុះអាស៊ីតបង្កកហ្នឹងគឺទៅតាមគេហៅថាកម្រិតវាមិនសូវទៅជួបបញ្ហាទេប៉ុន្តែកសិករយកមួយចំនួនគឺគាត់គេហៅថាប្រើទៅវាលើសបាទមានន័យថាចេះតែប្រើបាទអត់ដឹងកម្រិតវាច្បាស់លាស់ថាតើ1លីត្ររបស់អាស៊ីតបង្កកហ្នឹងតើយើងគួរត្រូវប្រើប្រមាណបាទលាយជាមួយទឹកប្រមាណឬក៏បតក់ទៅក្នុងអាកន្លែងដែលកកហ្នឹងប្រមាណអញ្ចឹងវាធ្វើឲ្យចំហាយនៃការជះនៃសារធាតុនៃអាស៊ីតហ្នឹងក៏វាជួយឬក៏វាបង្អាក់ទៅដល់ការកាំងជាប់ផងដែរយើងអានេះគឺជាសិទ្ធិកតារួមផ្សំសម្រាប់ឯការកាំងជាប់អញ្ចឹងបន្ទាប់មួយទៀតនោះគឺកតាដែលធំជាងគេបំផុតដែលអាចយើងមិនអាចគេថាជិះវាងបានហើយក៏យើងមិនអាចបាទគេហៅថាទប់ស្កាត់ដោយគិតថាមានរូបមន្តណាមួយដែរយើងហៅថាធ្វើឲ្យមិនធ្វើឲ្យវាបាត់តែម្ដងកុំឲ្យវាកើតមាននោះគឺគេហៅកតាអាកាសធាតុអញ្ចឹងកតាអាកាសធាតុនេះគ្មានបាទបច្ចេកទេសណាដែលអាចទៅទប់ឬក៏ត្រួតត្រងជាមួយនឹងអាកាសធាតុកុំឲ្យភ្លៀងកុំឲ្យអាប់អួរឬក៏កុំឲ្យដែរគេហៅថាឲ្យជួបបញ្ហានោះបានឡើយបាទអញ្ចឹងគឺកត្តាអាកាសធាតុនេះគឺវាណាដែលវាមានភ្លៀងខ្លាំងបាទវាបង្កឲ្យទៅជាកើតពពួកគេហៅផ្សិតកាឡាបបាទអញ្ចឹងបើការពពួកផ្សិតកាឡាបនេះគឺជារោគមួយដែរសម្រាប់កស៊ូនេះគឺសឹងថាយើងខ្លាចបំផុតគឺជំងឺនេះឯងបាទបើកាលណាតើវាកើតនៅមែកណាឬក៏វាកើតនៅចំណុចណាហើយបាទបើយើងមិនកាប់វាចេញឬក៏យើងមិនបានព្យាបាលវាតាន់ពេលវេលាទេនោះគឺវារីតែម្ដងបាទវារីដាពេញតែចំការធ្វើ
ធ្វើឲ្យកស៊ូនោះវាចាប់ដើមស្ងួតមុខវាធ្វើឲ្យកស៊ូចាប់ដើមក្រៀមចាប់ដើមងាប់មែកតែម្ដងអញ្ចឹងអានេះគឺជាជំងឺមួយដែលប្រជាកសិករយើងបាទតែងតែជួបគឺធ្វើឲ្យវាកាំងជាប់ដែរបន្ទាប់ពីផ្សិតកាឡាបក៏ទៅតាមការបង្កតាមលក្ខណៈអាកាសធាតុវាទៅជាពពួកផ្សិតបាទទៅជាពពួកស្លែឬក៏វាទៅជាកតាផ្សេងផ្សេងទៀតដែលកើតបាទទៅលើជំងឺកស៊ូដូចជាគេហៅជំងឺអត់ខ្មៅលើស្លឹកឬក៏ជំងឺគេហៅបង្កពីទឹកភ្លៀងធ្វើឲ្យបាទស្អុយទៅដល់ផ្លែឬក៏ស្អុយទៅដល់បាទសម្បកនៃកោសិការបស់ដើមកស៊ូតែម្ដងបាទអញ្ចឹងអានេះគឺកត្តាដែលវាកឲ្យកស៊ូរបស់យើងនឹងវាកាំងជាប់បាទអញ្ចឹងសម្រាប់ថ្ងៃនេះដែលខ្ញុំលើកប្រធានបទបាទគឺការទប់ស្កាត់បាទគឺការពារទៅលើកស៊ូដែលយើងធ្វើឲ្យម៉េចដើម្បីកុំឲ្យវាកាំងជាប់ឬក៏កុំឲ្យវាកើតបញ្ហាផ្សេងផ្សេងដូចជាពពួកគេហៅថាខូចឬក៏ដំបៅមុខឬក៏ពពួកផ្សិតកាឡាបតែយើងការពាររបៀបម៉េចបាទអញ្ចឹងសម្រាប់បច្ចេកទេសនៃក្រុមហ៊ុន G ធម្មជាតិ TN បាទយើងមានបាទបច្ចេកទេសបាទបង្ហាត់បង្ហាញឬក៏បន្ថែមជូនទៅដល់អំពុមីងនៅក្នុងការថែទាំឬក៏ការពារទៅលើដំណាំកស៊ូហ្នឹងបាទបើសិនយើងនិយាយអំពីលក្ខណៈនៃការព្យាបាលបាទអញ្ចឹងយើងទៅតាមលក្ខណៈការបូកផ្សំសារធាតុគីមីជាមួយនឹងពពួកសារធាតុបាទធម្មជាតិអញ្ចឹងយើងនិយាយអំពីលក្ខណៈព្យាបាលបាទទី1បាទបើសិនជាយើងចង់ព្យាបាលទៅលើលក្ខណៈនៃប្រព័ន្ធដីបាទអញ្ចឹងយើងត្រូវតែសម្អាតបាទយើងត្រូវតែសម្អាតនៅតាមចំការរបស់យើងនឹងឲ្យបានស្អាតឬក៏ប្រមូលកាកសំណល់នៅក្នុងចំការរបស់យើងនឹងឲ្យវាទៅបាទកោទៅខាងមកខាងឬក៏យើងអាចចាស់រកដុតកំទេចចោលបាទបន្ទាប់មកគឺយើងទៅប្រើពពួកសារធាតុគេហៅថាកំចាត់ពពួកមេរោគដីឬក៏រសាតលយភាព pH ដីឬក៏ទៅជួយទៅដល់គេហៅមីក្រូសារធាតុនៅក្នុងដីឬក៏ជាអង្គករបស់ដីដែលវាមិនបង្កឲ្យរុក្ខជាតិរបស់យើងនឹងវាពុកឬពុកគល់ក៏កើតចេញជាពពួកផ្សិតនៅក្នុងដីបាទយើងប្រើម្សៅកវោបាទម្សៅកវោកសិកម្មសម្រាប់ក្រុមហ៊ុន G ធម្មជាតិ TN ក៏យើងបានផលិតបាទសារធាតុនេះឡើងមកដែរអញ្ចឹងអ៊ំពុំមិញអាចយកទៅប្រើនៅក្នុងចំការរបស់យើងបានបាទអញ្ចឹងនៅក្នុងមួយចំការហ្នឹងគឺយើងអាចប្រើបាទនៅក្នុងដីមហតាហ្នឹងគឺយើងប្រើបាទ100គីឡូឬក៏200គីឡូក្នុងដីមហតាបាទបន្ទាប់ពីហ្នឹងទៀតគឺយើងត្រូវតែបាទបំពេញសារធាតុចិញ្ចឹមបាទជារឿងសំខាន់មួយគឺគេហៅការកប់ជីបាទអញ្ចឹងនៅដើមរដូវនៅពេលដែលមុននឹងយើងបើកមុខជាថ្មីឬក៏កស៊ូបើកជាថ្មីឬក៏កស៊ូដែលជាហើយប៉ុន្តែមកដល់ដើមរដូវដែលយើងត្រូវមកបើកជាម្ដងទៀតនោះយើងត្រូវតែបំពេញសារធាតុចិញ្ចឹមឲ្យទៅដល់កស៊ូរបស់យើងនឹងយ៉ាងហោចណាស់បើប្រើជីធម្មជាតិ PN របស់យើងកប់នៅតាមគល់បាទឲ្យបានមួយសប្ដាហ៍ឬក៏15ថ្ងៃបាទមួយសប្ដាហ៍ទៅ2សប្ដាហ៍ឲ្យវាប្រតិកម្មរលាយដើម្បីឲ្យរុក្ខជាតិរបស់កស៊ូរបស់យើងស្រូបយកសារធាតុចិញ្ចឹមមកត្រូវត្រង់នៃរាងកាយឬក៏សារធាតុចិញ្ចឹមនៅដើមដងហើយនោះវាឬក៏វាទៅផលិតនៃទឹកជ័រឡើងមកសារជាថ្មីម្ដងទៀតហើយបានយើងចាប់ដើមបើកមុខជាបាទមិនមែនជាបដាទៅដាក់ជីបដាឬក៏ជាហើយខូចហើយបានយើងទៅដាក់ជីនោះទេបាទអញ្ចឹងអានេះគឺជារឿងសំខាន់មួយដែលយើងត្រូវតែបំពេញដើម្បីតើគេហៅថាព្យាបាលក៏ដោយការតើកុំឲ្យវាកើតជំងឺណាកាំងជ័រទៀតអញ្ចឹងកាលណាតែសារធាតុចិញ្ចឹមគ្រប់គ្រាន់គឺកស៊ូរបស់យើងគឺត្រូវតែទទួលនៅការចិញ្ចឹមហ្នឹងក៏វាបានច្រើនហើយកំហាប់សូសុង DC ហ្នឹងក៏វាខ្ពស់ផងដែរបាទបើយើងនិយាយអំពីទៅដល់ការកាំងជ័រឬក៏ដំបៅមុខបាទដំបៅមុខឬក៏ខូចមុខកស៊ូនោះបាទយើងអាចប្រើសារធាតុគីមីដូចជាពពួកគេហៅថា Mangozeb Metalaxyl បាទគឺជាសារធាតុមួយអាចបូកជាមួយនឹងពពួកជីទឹកបាទ
ធម្មជាតិ PN របស់យើងបាទយកទៅលាបមុខតែម្ដងបាទយកទៅលាបមុខបាទកស៊ូដើម្បីបាទព្យាបាលទៅលើដំបៅឬក៏ទៅលើអាការខូចមុខដើម្បីឲ្យវាជាហើយនឹងវាដុសសាច់ឡើងមកវិញបាទហើយចូលយើងអាចប្រើពពួកសាទៀតក៏ហៅថាដីក្ហមឬក៏ដីលេងហ្នឹងបាទបូកជាមួយនឹងជីទឹកធម្មជាតិ PN របស់យើងគឺយើងអាចយកទៅលាបមុខដើម្បីជួយទៅដល់បាទកុំឲ្យវាគេហៅថាដំបៅក៏ដូចការលលាកឬក៏រលួយទៅដល់មុខជាផងដែរបាទបើយើងនិយាយអំពីបាទការដែលស្ងួតមុខបាទឬក៏ស្ងួតសម្បកឬក៏រហូតទៅដល់គេហៅផ្ទុះសម្បកហៀរជ័របាទឬក៏យើងហៅថាពពួកផ្សិតឬក៏ស្លែរុំនៅលើដើមនោះព្រោះតាមលក្ខណៈសារធាតុនៃគីមីដែលវាបង្កដែលវាកើតជំងឺនេះឡើងមកនោះយើងត្រូវប្រើពពួកគេហៅថា propinep បាទ propinep នេះគឺយើងអាចបាញ់លាងបាទបាញ់លាងទៅលើដើមកស៊ូរបស់យើងក៏អាចបូកផ្សំជាមួយនឹងពពួកជីទឹកធម្មជាតិ PN ផងដែរបាទពពួកជីទឹកធម្មជាតិ PN វាទៅជួយបាទក្រៅទៅពី propinep វាទៅព្យាបាលវាទៅលាងក៏សម្រាប់ជីទឹកធម្មជាតិ PN យើងក៏វាទៅជួយលាងនិងជួយបណ្ដុះកោសិកាថ្មីឬក៏បំពេញសារធាតុចិញ្ចឹមនោះទៅឲ្យកស៊ូនោះវាចាប់ផ្ដើមមានសរីរាង្គរឹងមាំឡើងមកវិញបាទអញ្ចឹងអានេះគឺលក្ខណៈនៃគេហៅថាព្យាបាលទៅតាមលក្ខណៈបាទគេថាវិទ្យាសាស្ត្រឬក៏គេហៅថាគីមីបូកផ្សំជាមួយនឹងលក្ខណៈធម្មជាតិបាទបើយើងនិយាយទៅដល់ផ្សិតកលាបបាទអញ្ចឹងយើងបាទលក្ខណៈនៃព្យាបាលឬក៏សារធាតុថ្នាំដែលអាចបាញ់កម្ចាត់ទៅលើពពួកផ្សិតកលាបហ្នឹងតែម្ដងគឺគេហៅថាពពួកវ៉ាលីដាមីស៊ីនបាទវ៉ាលីដាមីស៊ីនគឺជាពពួកថ្នាំសារធាតុមួយដែលវាបើគេហៅថាបង្កើតមកសម្រាប់ព្យាបាលទៅលើពពួកផ្សិតកលាបហើយវ៉ាលីដាមីស៊ីននេះដែរក៏យើងអាចបូកផ្សំជាមួយនឹងពពួកគេហៅថាជីកទឹកធម្មជាតិ PN ក៏ដូចពពួក copper បាទសាច់ជូរខៀវហ្នឹងគឺយើងអាចបាញ់វាទៅបាទព្យាបាលក៏ដោយការលាងនឹងជួយបំពេញសារធាតុចិញ្ចឹមឡើងមកវិញផងដែរបាទអញ្ចឹងអានេះគឺតកតងទៅនឹងវិធីព្យាបាលគឺយើងទៅតាមលក្ខណៈបាទវិជាសាស្ត្រឬក៏បូកជាមួយនឹងបាទអីសារធាតុធម្មជាតិបាទឬជាជីធម្មជាតិ TN យើងបាទយើងអាចព្យាបាលទៅតាមលក្ខណៈបាទបែបនេះបានបាទបើយើងនិយាយអំពីវិធីទប់ស្កាត់នឹងការពារវិញបាទវិធីទប់ស្កាត់នឹងការពារសម្រាប់ជំងឺបាទឬក៏កុំឲ្យកស៊ូរបស់យើងនឹងវាអាការលូតលាស់ក៏ដូចបាទវាដំណើរការមិនប្រក្រតីគឺមានន័យថាវាកាំងជាប់ឬក៏វាងាប់ឬក៏វាធ្វើឲ្យកស៊ូរបស់យើងនឹងបាត់បង់នូវទិន្នផលបាទអញ្ចឹងទី1មុនគេបាទយើងត្រូវតែស្អាតហៅថាសម្អាតចំការដូចគ្នាបាទអញ្ចឹងចំការគឺយើងត្រូវតែសម្អាតឲ្យស្អាតបាទពីព្រោះកាលណាដែលចំការរបស់យើងមិនស្អាតបាទវាសម្បូរទៅដោយស្មៅវាសម្បូរទៅដោយពពួកគេហៅថាកាកសំណល់បាទមែកឈើគូឈើដែលវាសម្បូរទៅដោយសត្វល្អិតចង្រៃក្រុមនេមកូតក្រុមដួងក្រុមកដីអីនោះវាធ្វើឲ្យរុក្ខជាតិកស៊ូរបស់យើងនឹងឬក៏វាទៅយាយីនៅគល់កស៊ូរបស់យើងវាធ្វើឲ្យកស៊ូរបស់យើងនឹងមិនបានស្រូបនូវសារធាតុចិញ្ចឹមនឹងវាបានពេញលេញល្អបាទឬក៏វាបង្កទៅជាពពួកគេហៅផ្សិតឬក៏ពពួកដែលរំខានពីបាទមជ្ឈដ្ឋាននៃពពួកកាកសំណល់ហ្នឹងឯងជាពិសេសគឺកត្តាស្មៅតែម្ដងបាទទី2គឺយើងនៅតែប្រើពពួកគេហៅថាកបោសរីរាង្គបាទកបោសរីរាង្គក៏ហៅកបោកសិកម្មឬក៏ពពួកដូរម៉ាយហ្នឹងបាទអញ្ចឹងសម្រាប់ក្រុមហ៊ុនជីធម្មជាតិ PN យើងក៏ផលិតពពួកកបោសរីរាង្គកសិកម្មនេះមកដែរគឺយើងអាចយកទៅបាចបាទទៅតាមគល់តាមកលោងនៃចំការកស៊ូរបស់យើងជាពិសេសគឺបាចនៅកន្លែងដែលគោកាកសំណល់កន្លែងដែលមានគល់ឈើពុកផុយនឹងបាទតាមគល់របស់កស៊ូរបស់យើងអញ្ចឹងវាជួយស្អីខ្លះបាទវាជួយទៅ
ខ្វះកាច់កាក់សំណោទៅជាកពស់ជីលឿនវាទុកកុំឲ្យកើតពពួកផ្សិតហើយវាកាត់បន្ថយពពួកសត្វល្អិតចង្រៃវាមិនអាចមកធ្វើជាសំបុកឬក៏ជាបាទមករស់នៅក្នុងចកាកស៊ូយើងបានបាទហើយបើសិនយើងយកវាទៅលាបដើមឬក៏យើងយកវាទៅបាញ់លើដើមក៏វាជួយគេហៅសំណើមនិងជួយការពារពពួកជំងឺពពួកផេះសវកហៀជាប់ផងដែរនេះគឺម្សៅកវោ PN របស់យើងបាទអញ្ចឹងក្រោយពីយើងបាចម្សៅកវោហើយការបំពេញសារធាតុចិញ្ចឹមបាទយើងមានជីក្របធម្មជាតិ PN ហ្នឹងគឺអ៊ំពូមីងអាចបាទយកទៅបំពេញសារធាតុចិញ្ចឹមឲ្យកស៊ូរបស់យើងបាទអញ្ចឹងនៅក្នុងជីធម្មជាតិបាទ PN ក្របរបស់យើងនេះវាសវោទៅដោយពពួកបាទ NPK ដែលវាជួយទៅលើសរីរាង្គប្រព័ន្ធឬប្រព័ន្ធដើមប្រព័ន្ធស្លឹកជួយទៅដល់ការកជាប់ការកទឹកកទឹកជួយបានល្អ DC ខ្ពស់ហ្នឹងបាទនឹងសវោទៅដោយមីក្រូសារធាតុផ្សេងជាច្រើនទៀតដែលវាជាគេហៅថារបាំងការពារឬក៏ជាអង្គរកបាទជួយឲ្យកស៊ូរបស់យើងនឹងមានភាពរឹងមាំបាទហើយដើម្បីបាទជួយទៅដល់ការបង្កើននៅទឹកជាប់ថែមពីលើជីធម្មជាតិ PN យើងនេះទៀតក៏អ៊ំពូមីងអាចបាទប្រើរូបមន្តគេហៅបូកផ្សំបាទជីធម្មជាតិ PN របស់យើងគេហៅថា 4B ស្មើនឹង200គីឡូអាចបូកជាមួយនឹងសារធាតុគីមីដូចជាគេហៅថា G15 15 15ហ្នឹងបាទ 1B បាទអញ្ចឹងយើងហៅថា4បូក1បាទជីធម្មជាតិយើង4បូកជាមួយនឹងពពួកបាទសារធាតុគីមី1នេះក៏វាជារការរំញោចឬក៏បញ្ញាក់ដោយកស៊ូរបស់យើងនឹងកាន់តែកើនជាប់បាទការកើនចេញទឹកជាប់កាន់តែខ្លាំងផងដែរបាទអញ្ចឹងអានេះគឺការបំពេញសារធាតុចិញ្ចឹមទៅដល់ការដែលយើងបំពេញទៅឲ្យកស៊ូដើម្បីក្នុងការជៀសវាងកុំឲ្យវាកាំងជាប់ក៏ដូចបំពេញនៅទឹកជាប់ឲ្យបានច្រើនបន្ទាប់ពីនឹងទៀតបាទគឺយើងជៀសវាងនៅក្នុងការបើកមុខកស៊ូបាទគឺយើងបើកឲ្យវាត្រូវទៅតាមលក្ខណៈបច្ចេកទេសមានន័យថាតម្រូវពីដីមកគឺយើងយ៉ាងទាបបំផុតឲ្យបាន1ម៉ែត្រឬក៏1ម៉ែត្រកន្លះបានយើងបើកមុខទំហំនៃដើមគឺយើងយកបាទ50សង់ទីម៉ែត្របាទ50សង់ទីម៉ែត្រគឺទំហំដើមដែលវាសម្បូរគេហៅថាវាពេញលេញទៅនៅក្នុងការបើកមុខបាទអញ្ចឹងកាលណាតើវាមានកម្លាំងគ្រប់គ្រាន់វាពេញអាយុវាពេញគេហៅថារូបរាងគឺវាធ្វើឲ្យការជារបស់យើងនេះវាអត់អន់វាអត់អាក់ឬក៏វាមិនកាំងជាប់ផងដែរបាទអញ្ចឹងអានេះគឺការដែលយើងបាទបើកមុខឲ្យវាទៅតាមលក្ខណៈបច្ចេកទេសបាទបន្ទាប់ពីនឹងទៀតបាទគឺយើងកុំបថយបឋានបាទយើងត្រូវតែរើសកម្មកករឬក៏រើសដែលអ្នកដែលជាយកមកបាទយើងអាចត្រេនបាទយើងអាចបាទហ្វឹកគាត់ឬក៏ហ្វឹកហាត់គាត់ឲ្យគាត់យល់ដឹងអំពីការបើកមុខជាការប្រើកំបិតគឺក៏ការប្រើលំនឹងរបស់កំបិតកុំឲ្យនៅពេលដែលគាត់ជាទៅវាប៉ះទៅដល់បាទវាប៉ះទៅដល់ការគេហៅថាឆ្អឹងបាទវាហ្នឹងវាធ្វើឲ្យអាលៀកវាធ្វើឲ្យស្អុយឬក៏វាធ្វើឲ្យបាទកស៊ូរបស់យើងហ្នឹងវាអន់បាទអញ្ចឹងអានេះគឺការដែលពង្រឹកដល់ពួកគាត់ដើម្បីឲ្យមានជំនាញច្បាស់លាស់ក៏វាចំណេញនៅក្នុងការបាទឲ្យកស៊ូរបស់យើងហ្នឹងវាមានសុខភាពល្អក៏ដូចចេញជ័រច្រើនផងដែរបាទបន្ទាប់ពីហ្នឹងទៀតបាទគឺយើងត្រូវតែប្រើពពួកបាទជីដែលខ្ញុំបានជំនាបជូនពីខាងដើមហើយយើងកាត់បន្ថយនៅសារធាតុរំញោចបាទអញ្ចឹងយើងអាចកាត់បន្ថយបានបាទ50 50បាទមានន័យថាយើងប្រើជីជួយទឹកផ្នែកខាងក្រោមវិញបាទអញ្ចឹងអ៊ំពូមីងដែលគាត់មិនបានប្រើជីហើយប្រើតែសារធាតុរំញោចហើយចេះតែឆ្ងល់ថាហេតុអីបានកស៊ូរបស់គាត់នោះវាកាំងជាប់នោះបាទយើងអាចបាទបដូរបាទបំពេញសារធាតុចិញ្ចឹមទៅខាងក្រោមវិញហើយយើងកាត់បន្ថយនឹងការប្រើរំញោចបាទឬក៏យើងកាត់បន្ថយនឹងការបង្កកផងដែរបាទយើងអាចប្រើពីថាយើងយកជ័រទឹកឬក៏យកមកបង្កកខាងក្រៅបាទយើងយកមកបង្កកខាងក្រៅដែលវាជួយការកាត់បន្ថយទៅដល់ការកាំងជាប់នឹងផងដែរបាទបន្ទាប់ពីនឹងទៀតបាទដើម្បីទប់ស្កាត់នៅពពួកគេហៅថាផ្សិតកលាបក៏ដោយពពួកស្លែរុំដើមជំងឺប្រេះសវកហៀជាប់នោះបាទ
យើងប្រើពពួកសារធាតុជីទឹកធម្មជាតិបាទ PN បូកជាមួយនឹង copper copper គឺសាច់ជូរខៀវហ្នឹងបាទយើងអាចបាញ់លាងវាបាទគឺយើងបាញ់លាងវាជាប្រចាំតែម្ដងគឺក្នុងមួយខែឬក៏យើងនិយាយថា10វេនទៅយូរបំផុតបាទ5ដល់10វេនហ្នឹងគឺយើងត្រូវតែបាញ់លាងវាម្ដងដើម្បីជួយឲ្យបាទសំណើមដើមមានគេហៅសំណើមល្អជួយឲ្យមុខជារបស់យើងវាទន់ល្អនិងជួយសំណើមបាទកុំឲ្យឬក៏កាត់បន្ថយឬក៏លាងទៅដល់ពពួកគេហៅថាបង្កពីពពួកអន្សើមប្រៃឬក៏ភ្លៀងហ្នឹងដែលកោចេញជាផ្សិតឬក៏ចេញជាបាទមេរោគផ្សេងផ្សេងដែលទុំនៅលើដើមបាទអញ្ចឹងយើងបាញ់លាងជាប្រចាំតែម្ដងបាទហើយនៅក្នុងការបាញ់លាងនេះដែរមិនមែនត្រឹមតែជួយលាងទេបាទសារធាតុ copper នេះវាទៅជួយឲ្យរុក្ខជាតិកស៊ូរបស់យើងស្រូបយក chlorophyll ពីពន្លឺថ្ងៃបានគ្រប់គ្រាន់ល្អបាទសម្រាប់ជីទឹក PN របស់យើងវាជួយបំពេញសារធាតុចិញ្ចឹមបន្ថែមទៅឲ្យកស៊ូរបស់យើងហ្នឹងគឺវាចេញជ័របានល្អហើយ DC វាខ្ពស់បាទអញ្ចឹងបន្ទាប់ពីនឹងទៀតបាទបើសិនជាយើងបាទដល់ខែរដូវក្តៅឬក៏មុននឹងដល់ពេលគេហៅថាបង្អាក់នៃការរកស៊ូតេតហ្នឹងក៏យើងអាចប្រើម្សៅកបោបាទ PN ហ្នឹងគឺយកទៅលាបដើមដើម្បីទប់កុំឲ្យវាកើតជំងឺពពួកប្រេសវកហៀជួឬក៏កុំឲ្យកស៊ូយើងអន់មុននឹងឈានចូលមកដល់វគ្គដែលជាម្ដងទៀតបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរសង្ឃឹមថាប្រជាកសិករពុកម៉ែបងប្អូនទាំងអស់បាទនឹងជ្រាបយល់ដឹងនឹងក្នុងការថែទាំដំណាំកស៊ូតាក់ទងនឹងការកាំងជួក៏ដោយការខូចមុខឬក៏បាទដំបៅមុខនឹងជំងឺផ្សិតកលាផ្សេងផ្សេងនោះបាទគឺអ៊ំពូមីងអាចអនុវត្តឬក៏អាចបាទយកទៅប្រើនៅក្នុងការបាទបង្កបង្កើនផលឬក៏ថែទាំដំណាំកស៊ូអញ្ចឹងយើងនឹងវគ្គក្រោយក្រោយទៀតខ្ញុំនឹងលើកយកប្រធានបទដែលសំខាន់សំខាន់ដែលជាប្រយោជន៍សម្រាប់អ៊ំពូមីងជាកសិករទាំងអស់ដើម្បីក្នុងការថែទាំកស៊ូឲ្យបានទិន្នផលពោះបាទសូមសម្រាប់ខ្ញុំបាទយុនសុផាបាទក៏សូមអរគុណនិងជម្រាបលា